ថ្ងៃនេះខ្ញុំមានប្រធានបទមួយដែលខ្ញុំមើលឃើញនៅក្នុងការ comment នេះគឺគាត់ថាតាមការពិតទៅមនុស្សដែលខ្វះភាពកក់ក្ដៅនិងក្តីស្រឡាញ់ពីគ្រួសារតែងតែជួបបញ្ហាផ្លូវចិត្តត្រូវខ្ញុំមិននិយាយថាខុសទេប៉ុន្តែខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាដែលផាក់ដែលមានបញ្ហាផ្លូវចិត្តដោយសារការខ្វះភាពកក់ក្ដៅមិនថាពាក់ព័ន្ធជាមួយនឹងជីវិតប្តីប្រពន្ធឬក៏យើងកើតមកជាពិសេសអ្នកដែលកើតមកគឺអត់មានភាពកក់ក្ដៅក៏ប៉ុន្តែយើងអត់អាចរើសកន្លែងកើតបានទេតែយើងអាចរើសអនាគតយើងបានទោះបីជាក្នុងកលៈទេសៈបែបណាបើសិនជាបងប្អូនមានការព្យាយាមមានការតាំងចិត្តថានឹងចង់ប្រែអនាគតរបស់បងប្អូនវានឹងប្រែទៅតាមសកម្មភាពរបស់យើងហើយភាពកក់ក្ដៅនឹងក៏ដោយបើសិនជាវាកើតឡើងដោយសារការអត់មានឪពុកម្ដាយគឺយើងត្រូវទទួលស្គាល់ប្រកាសណាស់ថារយៈពេលខ្លីដំបូងនៅពេលយើងចាប់ផ្ដើមដឹងក្តីឬដឹងពីសភាពរបស់មនុស្សយើងចេះមានការប្រៀបធៀបរវាងអ្នកមានអ្នកក្ររវាងអ្នកមានឪពុកម្ដាយនិងអ្នកអត់ឪអ្នកដែលអត់ឪពុកម្ដាយយើងប្រកាសជាមានការបាក់ទឹកចិត្តមិនមែនត្រឹមតែជំងឺផ្លូវចិត្តទេជំងឺផ្លូវចិត្តវាមានច្រើនដំណាក់កាលវាមានដំណាក់កាលដែលយើងអាចជួយខ្លួនឯងបាននិងដំណាក់កាលមួយដែលយើងត្រូវពឹងពេទ្យតែដើម្បីឲ្យបងប្អូនទាំងអស់គ្នាស្ថិតក្នុងដំណាក់កាលជំងឺផ្លូវចិត្តដំបូងបំផុតហើយអាចជួយខ្លួនឯងបានអ្នកទាំងអស់គ្នាត្រូវសង្កេតទៅលើអារម្មណ៍និងផ្លូវចិត្តខ្លួនឯងចេះគ្រប់គ្រងចិត្តខ្លួនឯងឲ្យបានជាពិសេសគឺការប្រៀបធៀបបើសិនអ្នកទាំងអស់គ្នានៅតែមានការប្រៀបធៀបជំងឺផ្លូវចិត្តនឹងចូលក្នុងអ្នកទាំងអស់គ្នាចូលក្នុងខ្លួនរបស់អ្នកទាំងអស់គ្នាដែលអត់ដឹងខ្លួនទេហើយប្រែក្លាយជំងឺផ្លូវចិត្តដំណាក់កាលដំបូងទៅជាជំងឺបាក់ទឹកចិត្តកម្រិតខ្ពស់អញ្ចឹងដើម្បីកុំឲ្យអ្នកទាំងអស់គ្នាមានជំងឺបាក់ទឹកចិត្តក៏ដូចកុំឲ្យអ្នកជំងឺអ្នកទាំងអស់គ្នាមានជំងឺផ្លូវចិត្តអ្នកទាំងអស់គ្នាត្រូវតែទន្ទិញឲ្យចាំរឹងមកទាំងចិត្តទាំងផ្លូវចិត្តនិងផ្លូវកាយហើយត្រូវគិតថាបើសិនជាឧទាហរណ៍ថាយើងអត់មានឪពុកម្ដាយមើលថែទេពេលដែលយើងឈឺយើងជាគឺយើងត្រូវតែទទួលខុសត្រូវនៅអ្វីដែលយើងកំពុងកើតឡើងមានន័យថាយើងទិញថ្នាំញ៉ាំខ្លួនឯងទៅយើងអាហ្នឹងជាផ្លូវមួយដែលយើងដើរដែលធ្វើឲ្យយើងកាន់តែរឹងមាំបន្តទៀតបន្តជីវិតទៅមុខទៀតមានន័យថាខ្ញុំលើកឧទាហរណ៍រវាងកូនអ្នកមាននិងកូនអ្នកក្រកូនអ្នកមានណាគាត់ជីវិតគាត់រលូនតាំងពីដើមមកគាត់មានអ្វីគ្រប់យ៉ាងតែកុំភ្លេចជីវិតមនុស្សយើងមិនមែនអាចរលូនរហូតទេអត់មានអ្នកណារលូនរហូតទេហើយបើសិនជាយើងធ្លាប់មានបញ្ហាពីក្មេងមកបើយើងចេះស្វែងយល់វាដូចខ្ញុំបាននិយាយចឹងបើយើងចេះប្រាប់ខ្លួនឯងថារឹងមាំរឹងមាំទៅមុខទៀតអាហ្នឹងយើងអាចដើរពីជំហានមួយទៅជំហានមួយវាអត់ជួបបញ្ហាទេវាជួបតិចណាស់ពួកអីពីតូចមកគឺយើងធ្លាប់លំបាកប្រៀបដូចជាក្មេងដែលធ្លាប់គេងនៅអឺលេងដីហើយនឹងក្មេងដែលធ្លាប់លេងដីចឹងដូចគ្នាក្មេងដែលធ្លាប់លេងដីគឺគាត់មានភាពស៊ាំជាមួយនឹងជំងឺច្រើនអញ្ចឹងគាត់អត់សូវមានបញ្ហាតែចំពោះក្មេងដែលអត់ដែលលេងដីសោះទៅពេលដែលគាត់ទៅប៉ះដីឬគាត់ទៅលេងដីគឺគាត់មានជំងឺអាហ្នឹងដូចគ្នាជាមួយនឹងជីវិតរបស់មនុស្សយើងដូចគ្នាយើងជួបបញ្ហាច្រើនធ្លាប់ដោះបញ្ហាច្រើននៅពេលដែលបញ្ហាចូលមកយើងអាចដោះបានមានន័យថាជីវិតរបស់យើងអត់ទៅពឹងពាក់នរណាគេទេ។ គឺយើងអាចដោះបានខ្ញុំទទួលស្គាល់ថាវាពិបាកពិបាកនៅពេលដែលយើងកើតមកគឺយើងអត់មានអ្នកជួយអត់មានបងប្អូនជួយឬក៏បងប្អូនចេះតែចំអានគ្នានេះគ្នាអត់មានការ support គ្នាគឺវាពិបាកតែសួរថាយើងអាចបញ្ចប់ជីវិតយើងឬក៏យើងអាចទប់វាមិនឲ្យកើតឡើងបានទេអត់វានៅតែកើតប៉ុន្តែបងប្អូនត្រូវខ្ញុំគាត់ចិត្តខ្លួនឯងថាយើងទ្រាំទ្រាំហើយដើរសន្សំពេលវេលានឹងធ្វើឲ្យរឿងទាំងអស់នោះកន្លងផុតទៅបើសិនជាយើងចាប់សតិចាប់ចិត្តខ្លួនឯងឲ្យចប់តែបើសិនជាយើងអត់ទេបងប្អូននឹងជួបបញ្ហាផ្លូវចិត្តដែលធ្វើឲ្យបងប្អូនបាក់ទឹកចិត្តនិងកាត់ជំងឺរ៉ាំរ៉ៃធ្វើឲ្យយើងរឹតតែពិបាកបើសិនជាមានតែផ្លូវចិត្តមិនមានជំងឺយើងអាចទៅមុខបានតែបើសិនជាយើងមានបញ្ហាផ្លូវចិត្តហើយយើងមានជំងឺទៀតគឺយើងទៅមុខអត់បានទេពួកអែជំងឺហ្នឹងវាធ្វើឲ្យយើងដើរអត់រួចវាធ្វើឲ្យយើងត្រូវចំណាយថវិកាទៅលើការមើលថែខ្លួនឯងទៀតហើយកាន់តែបាក់ទឹកចិត្តទៅទៀតបើសិនជាដឹងថាជំងឺនោះជាជំងឺដ៏កាចសាហាវអញ្ចឹងវិលត្រឡប់មកវិញខ្ញុំគ្រាន់តែចូលរួមចែករំលែកបទពិសោធន៍បើសិនជាមានបញ្ហាផ្លូវចិត្តមិនថាតកតងជាមួយនឹងការបាត់បង់ភាពកក់ក្ដៅពីសំណាក់ឪពុកម្ដាយក៏ដូចជាការចាក់ចេញពីរបស់ឪពុកម្ដាយឬការបាក់ទឹកចិត្តឬខ្វះភាពកក់ក្ដៅដោយសារយើងជ្រើសរើសជីវិតដៃគូខុសអ្នកទាំងអស់គ្នាត្រូវចាំបើអ្នកទាំងអស់គ្នាអត់ជួយខ្លួនឯងទេគ្មានអ្នកណាជួយខ្លួនឯងបានទេហើយក៏គ្មានអ្នកណាមកជួយយើងបានដែរបើយើងជួយខ្លួនឯងមិនរួច okay រឹងមាំហើយជីវិតមនុស្សយើងបើយើងចេះគិតពីតូចទៅអត់ពិបាកទេតែបើសិនជាយើងសប្បាយពីតូចទៅហើយធំឡើងយើងនឹងពិបាកចែករំលែកនៅអ្វីដែលខ្ញុំធ្លាប់ជួបអ្នកទាំងអស់គ្នាអាចតាមដាននៅរាល់ការនិយាយរបស់ខ្ញុំបានតាមរយៈការចុច follow ក៏ដូចជាវាមានបញ្ហាអ្វីកើតឡើងនៅក្នុងជីវិតអាច comment នៅខាងក្រោមដើម្បីឲ្យខ្ញុំយកមកនិយាយដើម្បីឲ្យបងប្អូនទាំងអស់គ្នាគាត់ជួយលើកទឹកចិត្តក៏ដូចជាយោបល់សម្រាប់ផ្លូវជីវិតអ្នកទាំងអស់គ្នាចាំសម្ដីជាមួយបើសិនជាអ្នកទាំងអស់មានបងប្អូនណាអ្នកទាំងអស់គ្នាត្រូវបង្កើតក្តីស្រឡាញ់រវាងបងប្អូននិងបងប្អូនឲ្យបានហើយកុំរស់នៅក្នុងជីវិតដែលពោពេញដោយក្តីលោភលន់ឃើញគេល្អចង់បានដូចគេដែរឃើញគេបាននេះចង់បានដូចនោះគេដែរតាមដានជីវិតបុគ្គលឯកជនក្នុង Facebook របស់គេឬក្នុងប្រព័ន្ធ social media របស់គេអានឹងគឺជាផ្លូវមួយដែលធ្វើឲ្យបងប្អូនឈានទៅរកជំងឺផ្លូវចិត្តឬជំងឺបាក់ទឹកចិត្តព្រោះនឹងមានជំនួសកើតឡើងថាហេតុអីអញមិនដូចគេហេតុអីគេមានហេតុអីអញក្រហេតុអីបានជាគេល្អអញមិនល្អតែក៏ពិតពេលខ្លះបើយើងមើលពីសាច់រឿងពីដើមមកពីតូចយើងមកគឺយើងអាចនឹងមិនមានការខំប្រឹងយើងមិនសូវស្ដាប់យើងមិនសូវស្វែងយល់ពីសង្គមទើបយើងជួបបញ្ហា okay។